ថាយ៉ាងទេទេមង្គលតតបតថានេឡាឡោដរអរតតបតថានេតកតិទេថាដូច្នេះកតិសិអេវៈសម្ដែងហើយលេធម្មទីកណ្ដាលនៅវធរទេសនាអេកាំងមួយក្រែអង្គត្រង់គិតថាម៉េចតតិទេនេះទេថាយ៉ាងនេះរកតិតែងដតាមង្គលតតថាគុណអរតតបតថានេក្នុងទីគឺគេមិនគប្បីរថាហើយព្រោះថាអហង្ឫតថាគតចិនចិត្តថាកាត់ហើយទៅសាំងនៅព្រះសិស័កហើយថាបកែក្នុងសក់នេះណាណាឬនៅព្រះសិស័កអត្តណោរបស់ព្រះអង្គអលង្កតបដិយ័តតាំងទាំងប្រដាប់ហើយទាំងតាក់តែងហើយឧបាដោយថ្វាយឈៀលហើយអខៃនេះនៅផ្នែកទាំងឡាយឧបាទេថ្វាយពុនលះហើយអតិយមង្គលនៅសាច់នៃហរតិឬនៃបេះដូងប្រជាចិត្តបានលះបង់ហើយបត្តតិរាំងនៅកូននិងប្រពន្ធបាណតមង្គលស្មើដល់ជីវិតពលរឿនតោកាលបំពេញបារមីយ៉ាងនៅបារមីទាំងឡាយទៅខាងលើវិញអតង្ខាយានិអហតង្ខាយទាំងឡាយចតការិ4កបសតតហតានតិកានិដល់ក្រៃលែងដោយតែនៃកបពោរេសឹងបំពេញហើយតរេសាងធម្មទេសនាខាងអេវៈដើម្បីកិយាសំដែងនៅធរដល់សត្វទាំងឡាយដល់ទៅតែម្យ៉ាងអេតោទេថៃរីទេថៃនេះរកតិរតាមង្គលតតគុណអរតិតបតថានេក្នុងទីគឺបុគ្គលមិនគប្បីអសាតតួក្នុងគ្រានោះមនុស្សកោដោយយោឬកោននៃមនុស្សទាំងឡាយតតប្រពលវសន្តិអាចតែហើយបានខ្លះហើយវសន្តិនៅរួយហើយតាវត្តយ៉ាងក្នុងក្រុងសាវត្ថីតេសុមនុស្សសេសុបណ្ដាមនុស្សទាំងឡាយនោះមនុស្សសារីមនុស្សទាំងឡាយបញ្ចកោននៃមាតាមានកោន5ជាប្រមាណណាអណ្ដាស្ទឹកថ្លានៅខាងដើមប្រធាននឹងអាចប្រែភេទកាបានតែទៅព្រោះអញ្ចឹងអរិយសាវកាជាតាជាអរិយសាវកហើយសត្វថ្លាព្រោះស្ដាប់ធម្មកថានៅធម្មកថាកថោនៃបសុស្ដាតែប្រធានទៀតតែមនុស្សសារីមនុស្សទាំងឡាយធ្វើកោនៃមាតាមានកោ2ជាប្រមាណបុថុជនាថែមជាតានៅជាបុថុជនហើយណាកិច្ចការនេះឫកិច្ចទាំងឡាយធ្វើអេវៈ2មែនពិតអហេតុគង់បានមានហើយទេតុមនុស្សទេតុបណ្ដាមនុស្សទាំងឡាយនោះអរិយសាវកានឹងដល់អរិយសាវកទាំងឡាយថែមប្រធានមកថាអរិយសាវកាឬអរិយសាវកទាំងឡាយទៀនទេតែងថ្វាយទៀនណាំងនៅទៀនបរិផតាំងណាទីប្រាប់ពលាតទុយាផយ៉ាងកាច់ទៅសត្វតមៃក្នុងកាលមុននៃផតកន្តិមួយលឿតិហដ្ឋាមានវត្ថុមានគ្រឿងក្រអូបនៅការកម្រើនជាដើមក្នុងដៃគីហតេថ្វាញ៉ាងគឺកម្មយកហើយវត្ថុភេសជ្ជៈបានកាតឹងនៅវត្ថុមានសម្ពុតនិងភេសជ្ជៈនិងទឹកជាដើមបន្តិចណាស់ទឹកបានទឹកផឹកជាដើមគឺឆន្ទៈទៅទៅធម្មសវនថាយៈដើម្បីប្រយោជន៍ដល់កិរិយាស្ដាប់នៅធរបច្ឆាផតាំងក្នុងកាលជាខាងក្រោយក្នុងកាលក្រោយនៃផត
សនាយកកាលៈទេសៈតម្លៃក៏មុនមុនប្រធានបើក្រោយក្រោយកិរិយាណាធម្មៈសវណ្ណត្ថាយៈមកពីអត្ថាយៈណាអត្ថសអត្ថាយៈហើយធម្មទេសនៈខាងលើនោះគឺកាផ្លាស់ជាតថាងដូចជាបុរិស័សបុរិស័ថាបុរិស័យបុរិស័ថាណាតើទានអធិអថឯឯកទិសានអថក៏នៃបានឯកទិសានក៏នៃបានដូច្នេះនៃបានមាននិងនៃបានជាកាលៈតតមៃមាននៃកាលៈតតមៃនៃបាននៅជាមួយគ្នាត្រូវប្រែនេះមុនយ៉ាងប្រែថាអថឯកទិសានក្នុងថ្ងៃមួយអថតមកឬខាងក្រោយឬក៏ប្រែថាអថឯកទិសានក្នុងថ្ងៃមួយអថនោះព្រោះអថលំដាប់នោះគ្រានោះណាតើទេថាមហាតាឡរីកដំពីឈ្មោះមហាបាលទីស្វាឃើញហើយអរិយសាវកេនៅអរិយសាវកទាំងឡាយកាន់តែមានលាតិហដ្ឋេមានវត្ថុមានគ្រឿងក្រអូបនិងការកម្រើនជាដើមក្នុងដៃកែឆន្ទើកំពុងទៅវិហារកាន់វត្តបច្ឆិតថ្វាទូហើយអាយ៉ាងមហាចនោកុហំកេចតិតិថាដែលថាហើយដែរថារីមហាជននេះមហាចនោរីមហាជនយ៉ាងនេះដែររីមហាជននេះទៅក្នុងទីណាដូច្នេះហើយតតថ្វាដូចហើយធម្មសវនាយៈទៅថែមណែមហាចនោកេចតិទៅថែមហ្នឹងតែរីមហាជននេះទៅដើម្បីស្ដាប់នៅធរដូច្នេះឯចិនទេថ្វាថែមកគិតហើយអហង្សិកមិសាមិទេថារីអញរីអញនឹងទៅដែរដូច្នេះចិនថ្វាទៅហើយបានទៅថ្វាបែបគុំហើយកថារាំងនៅកតស្ដាននិត្រីតិកងរអង្គុយហើយបរិស័កបរិយ័នទៅក្នុងទីបំផុតនៃបរិស័ទយៈនាមៈក៏ធម្មតាពុទ្ធាឫពុទ្ធទាំងឡាយទីសេនតាកាលសំដែងធម្មងនៅធរអឡោកេស្វារមើលមើលហើយឧបនិស្សយំនៅធរជាឧបនិស្ស័យឧបនិស្ស័យធរដែលអាស្រ័យយ៉ាងមាំនិស្ស័យទៅទីក៏ក្រណាអាស្រ័យតែដោតឧបៈវិចិត្រចូលទៅចិត្តមាំសុខសរណៈតែឡាបបជាតិទាំងនៃគុណជាតិទាំងឡាយមានធរណៈនិងសិលនិងបបជាជាដើមទើបពេញទៅទើបត្រង់សំដែងធម្មនិធោអច្ឆាសយៈវតិមៈតាមអំណាចនៃអធិក្រៃតស្មាប្រហែលនោះតាមទីប្រសាងក្នុងថ្ងៃនោះដូច្នេះពេលប្រាប់ពេលវេលាច្រើនទៅទុរិយាបែរក្នុងណាចត្ថារិបសាសដាអឡោកេថ្វារមើលមើលហើយឧបនិស្សយំនៅធរជាឧបនិស្ស័យតាសៈមហាបាលសៈនៅកដំទីឈ្មោះមហាបាលនោះទេពន្តោកាលនឹងសំដែងធម្មនឹងនៅធរកថេសិត្រង់សំដែងហើយអនុបពិកថានៅអនុបពិកថាថែបច្ឆារិទំនុសយតិទាំងថែវិតិទៀតនិតិថាដូច្នេះហើយថែតាមវិយោគមុនថាចត្ថារិបសាសដាសភេសិគ្រឿងសំដែងហើយអនុបពិកថាណអនុបពិកថាសយតិទាំងដូចម្ដេចខ្លះវិស័យចនីរិចម្លើយទានកថាទៅសថាលបកាភេសិតិថាដូចណាថាចត្ថារិបសាសដា
ប្រកាសទេត្រង់ប្រកាសហើយទានកថាងនៅទានកថាតៃលកថាងនៅតៃលកថាតក្កកថាងនៅតក្កកថាអាទិនវងនៅទោកាមានังនៃកាមទាំងឡាយអោការังដល់ថោកទាបសំកលិសំដល់សាមងអានិសង្កំនៅអានិសង្កំនៃកមេក្នុងកិរិយាចេញចាកាអញ្ចឹងមាន5គឺសំដែងពីទៀន1សំដែងពីស្តាល1សំដែងអំពីណាទៅបែបយ៉ាងម៉េចបានកើតតាមធัว1ណា3ហើយសំដែងទោសរបស់កាម1សំដែងការចេញចាកកម្មគឺអានិសង្កចេញបុះណាកដុំពីកោរីកដុំពីមហាបាឡោឈ្មោះមហាបាលចិនទេតិគិនហើយប្រលោកកង្កឆន្ទាំងឡបបជីសាមិទេតាដូចណាមិកកិតតាសត្វាព្រោះស្ដាប់ណាតាំងអនុពុពិកថាណអនុពុពិកថានោះណាប្រែចឹងសត្វាមិននៅដើមប្រធានតវ៉ាបច្ច័យនៅដើមប្រធានប្រែហេតុការព្រមជាងតែព្រោះអនុក្រោយតែក្រោយកិរិយាធំគឺចិនទេសិចិនទេធ្វើមកពីចិនតធៀននៅបច្ច័យតអកុំអ៊ីចេតនៃរតៈឯងកុំឲ្យច្រឡំទៅព្រៃវត្តមានណាមែនទេអ្នកគិតថាម៉េចគិតថាបត្តធីតរាវីរីកូនប្រុសនិងកូនស្រីទាំងឡាយក្តីភោគាវីរីភោគៈទាំងឡាយក្តីអ្នកអនុកិច្ឆន្តិមិនទៅតាមថែមបុគ្គលនៅបុគ្គលកិច្ចឆន្ទាំងកាលទៅប្រលោកកੰកាន់ប្រលោកតរៃរាំងទេសូមបីរីសរីរៈអ្នកកិច្ចទៅមិនទៅសទ្ធិជាមួយអត្តនាដោយខ្លួនណាបើសទ្ធិមួយលើអត្តនាដោយខ្លួនបើសទ្ធិជាមួយអត្តនានិងខ្លួនកੰកកានបណ្ដកំចំត្រូវកੰប្រយោជន៍ណាណាកੰប្រយោជន៍ណាឬប្រយោជន៍អ្វីគរិយវាសេអ្នកដែលគ្រាននៅគ្រប់គ្រងនៅផ្ទះមេរបស់អញអភិមានថែមគិរិយាកំឲ្យប្រយោគកំព្រាណាទៅជាកតវិកតើហើយមកប្រយោគទៀតបព្វជិសាមិបាទប្រធានថាម៉េចតាហង្គរីឯងបព្វជិសាមិទាំងបុះណាឥឡូវប្រធានទីអាលក្ខណៈទី1នៃបាទទី2កថាថាថាម៉េចទី3បាទប្រធានទី4ឥឡូវដល់លក្ខណៈហើយនឹងនិបាតអត់មានមានតែអីទេថាបរិយោសាននៃក្នុងកាលនៃកលតតតម័យប្រែមុនប្រធានឬទឹកក្រោយកិរិយាក៏បានហើយប្រែមុនក៏ទៀតប្រធានសោទេថាបរិយោសាននៃក្នុងកាលយុតិបំផុតនៃទេថាសោមហាបាឡោរីក្នុងទីឈ្មោះមហាបាលនោះឧបសង្កមិតថ្វាចូលទៅរកហើយសថារាំងនៅប្រកាសដានជាចេះសំហើយបព្វជាំនៅភ្នូនេះកថានឹងជាកលថាតតមីតែមុនដែរអថគ្រានោះសថារីសសលដាអហពលហើយនឹងចកបាលាំងនៅក្នុងពីចកបាលនោះណាថិលញាតិអតិថាដូចនេះណាញាតិរីញាតអាបច្ចតបយុត្តកោដែលគួគឺឯងគប្បីលាកោចេណាមួយទៅរវាអ្នកណដ្ឋិមិនមានថាមកកੰតិរិសបើសួរយ៉ាងមានណាគួលាទេហើយមហាបាឡោឬកដំពីឈ្មោះមហាបាអហពោហកណិតពាតាមេផន្តិអ
អធិខន្តីតិដូចនេះណាលក្ខណៈមានណាលក្ខណៈទី1ថាខន្តីបបិទ្ធផងដល់ចម្រើនគណិតពីតារីប្អូនទៅអូនប្រុសទៅទៀតបើគណិតថាប្អូនមកងោះពីតាប្រុសរីប្អូនប្រុសទៅមេនៃខ្ញុំព្រះអង្គអធិមានថាប្រថារីប្រសនាហពលហើយទៅនៃតាំងអបិជ្ឆាហេតិដូចនេះទៅនៃមណ្ឌលឆ្នោអបិជ្ឆាហេឡើងអីប្រធានណាឡើងថ្វាងថ្វាងឬអ្នកអបិជ្ឆាហេចូលលាតាំងនៅវាណាតោមហាបាឡោឬក៏ដុំពីក្នុងមហាបាលនោះសម្បដិឆត្វាទទួលព្រមហើយសាធុឥតិថាសាធុដូចនេះវិញទៅថ្វាថ្វាយកុំហើយកត្ថារាំងនៅប្រសាទាកណ្ដាលទៅហើយគឺហាងកន្តិបកោសាទៅថ្វាតែមានណាទៅចៃតែរមៃតែញ៉ាំគឺហៅមកហើយកណិតខាងនៅប្អូនទៅណាប្អូនបងអស់មហាពុលហើយថែមក៏កិរិយាធម្មអនមានថែមមហាពុលហើយតាតយ៉ាងលក្ខដោយបាយជាហេណាំងអតិថាដូច្នេះតាតមនីប្អូនបតធានកញ្ញាឯក្រោមឯធានងរីត្រកកិញចេយ៉ាងឯណាកិញចេនេះមួយកវិញ្ញាណកាវិញ្ញាណកាំងទាំងមានវិញ្ញាណទាំងមិនមានវិញ្ញាណអត្ថិមានកុលើក្នុងត្រកូលនៅក្នុងនេះតាទាំងនឹងតាំងកម្មវត្តទាំងតាតាំងធានងរីត្រកនោះសពទាំងទាំងអស់ពីរោហោតោថែមហោតោជាចូលជាភិរៈតវៈរបស់ឯងប្តីបច្ចាហេណំឡើងបើផ្ទៀងតឯងតែថ្វាងរីឯងប្តីបច្ចាហេចូលប្រនិបត្តិចូលគ្រប់គ្រងការចូលគ្រប់គ្រងណំថ្នាំងនៅត្រង់នោះណាតែអ្នកណាបងឈ្មោះអីថាចលបាលោរីកដំពីឈ្មោះចលបាលថែមបច្ចេសុហើយកាលណាមានកੰងមានកថាកាសមាដែលត្រូវដាក់បច្ចេកបដាហាបច្ចេទូហើយតំហេតនៈកੰងសាមេតិថាដូចនេះសាមេណាលក្ខណៈទី1ហើយបណៈនឹងនិបាតទី2កលតតនមៃអត់ដល់វិញ្ញាណប្រធានទី3សាមេបោពិតបងម្ចាស់បណៈចុះតំហេទីលោកតែថែមកិរិយាឲ្យសមគួរថាក្រោថៈឬក្រោសេមើលជួយថាមកតែក្រោថៈធ្វើកੰងដែរໄວតែបើឲ្យសម្បត្តិខ្ញុំអស់មកបងឲ្យទៅឯងបានណាប៉ាឡរីកដំពីជុំមកបានអហពុរហើយអហង្កធុតានិកេតបតិចិតាមិទេតលិខេអហរីអញតបតិចិតាមិនឹងបុះតានិកេក្នុងគណៈកធុនៃបសតដាឯណាយីណាបងប្អូនយីហើយបងយីហើយបងយីហើយតាណាទៀតបានហាប់ចលបាលរីកដំពីក៏ចលបាលអហពុរហើយកੰងកទេសិលៈអេវមៈកថាអតិថាដូច្នេះទេតិកៈបោពិលរបងថ្វាងរីលោកអនកទេសិនេះតែត្រង់ថ្វាងសិនឹងមិនតអគមីអចេតនីទេគឺប្រកាសជាសិវត្តមានាចាប់ប្រែតាមសិវត្តមានាតែកិរិយាគួរតែមិនកថាសិតែនិយាយកੰងដូចម្ដេចកੰងបើប្រែថាកੰងដូចម្ដេចសម្ព័ន្ធកិរិយាចេតនាបើកੰងដែរអ្វីសម្ព័ន្ធថាបតកម្មហើយថ្វាងនេះកੰងមុខយកប្រយោគតទៅមកគេដែរតែថ្វាងរីលោកណារីលោកថាលោកយ៉ាងណោះបងហើយមេតរិមេកាមេដាមតាយៈស្រាប់ហើយមេគឺខ្ញុំ
ថែមកិរិយាអត់មានកិរិយាថាលទ្ធោបានហើយមេត្តារយៈដូចជាមេដាដល់ប្រយោគខាងមុខបេតរៈមេតេអេតារយៈលទ្ធោអត្ថវង្សអញ្ចឹងថែមថ្វង្សនៃមេមកវិញតែថ្វង្សរីលោកបេតរៈមេកាបៃតាមេតេស្លាប់ហើយមេគឺខ្ញុំលទ្ធោបានហើយបេតារយៈដូចជាបៃតាប្រយោគហ្នឹងហើយប្រយោគអីណាវាកម្មិកាមហាវិភវរិសម្បត្តិក្រៅវូរបស់លោកអត្ថិមានថែមកគេហើយក្នុងផ្ទះហើយថែមកពួកប្រការនេះដែលចំណាំកិរិយាសកម្មបើអត់ប្រធានហៅថាពិវិកៈបើមានប្រធានហៅថាកម្មវិកៈដែលអត់ប្រធានតែតំហេហេគឺលោកឯគេហង្ហជាតន្តេហេអេវៈការនៅគ្រប់គ្រងនៅផ្ទះមែនពិតតកាអាចការតំដើម្បីធ្វើបញ្ញានេះរបស់ទាំងឡាយបានណាអេវង្នកកថាអកថាមកពីអអកុំករៈធាតណាថាអបច្ច័យហើយតថានឹងនៅក្នុងវិភពដីណាបណ្ណាលថាបញ្ញាសតអចតន័យណាឡើងបងប្រធានទៅតំហេរីលោកមេអេវង្សអកថាកំបានធ្វើយ៉ាងណាស់ឡើយតើតើទីណាយេណាមហាបាឡោរីកដំទីឈ្មោះមហាបាលហៈពុរយតាតលៈតបជីតាមិតាតឯកេថាដូច្នេះតាតមនុស្សប្អូនអានឹងលក្ខណៈទី1នៃបាទអត់មានកលថាតណ្ដីអត់មានតែបាទប្រធានណាធម្មទេសនាឥបធោទេសនាសត្វធោរបស់ព្រះសាស្តាមយាគឺអញតុតាស្ដាប់ហើយប៉ុណ្ណឹងមកប្រយោគហៅប្រយោគអីណាប្រយោគកម្មពលមានតួកម្មឡើងប្រធានស្ដាប់អីថាធោទេសនាធោទេសនាឡើងប្រធានហេមែនទឹកអតិមេជ្ជបរិយោសានកល្យានធម្មោរីធោមានលម្អក្នុងខាងដើមនិងកណ្ដាលនិងខាងចុងកត្ថារាគឺប្រកាសណារោពេលស្វាលើកឡើងហើយតិលក្ខណังកន្ត្រៃលក្ខណៈតកមังទាំងពីរោះទាំងល្អិតល្អន់ទីទីកោសំដាយហើយនៅថាប្រយោគអីណាកម្មវិកទៀតចៅធម្មោរីធរនោះមយាគឺអញវតន្តេអ្នកកាលនៅអគិរមេជេត្រមដានទៀតអ្នកតកាមិនអាចអូរឬតំដើម្បីបំពេញបានទេតតហើយបងហើយអញតបជាសាមីនឹងបួហើយបាទបងនឹងឆ្លាតពលថាចលបាឡរីក្ដុំពីមកចលបាលហៈពលហើយភេតកលៈតបជាសថាអិតិថាដូច្នេះភេតកបោពិតលបងតំហេអតិចម្យ៉ាងទៀងទៀតតំហេរីលបងករណាអថៈជាបុគ្គលនៅពេញកាវៈនៅឡើយតំហេរីលោកបពាជីតថានឹងបុមហលកកាលើក្នុងកាលនៃខ្លួនចាស់ណាតាឡរីកដំពីឈ្មោះមហាបាវត្តវាពុលហើយកាតមហលកាសលៈបញ្ចមណបដិបត្តិពុរេសាមីអ៊ីតិថាដូច្នេះតាមកិរិយាមួយទេថាហៈពុលហើយជារឿងជាចរិតាហុនតិលៈតបជីសាមេវិហੰអិតិអតាតអិតិថាដូច្នេះអតាតហើយនេះមនីប្អូនហេមែនទឹកអតបតណោហតបាទិបិសំវីរីដៃនឹងជើងទាំងឡាយរបស់ខ្លួនមហាអតាតនៃបុគ្គលចាស់
អណេសវាហន្តិជាវយវៈមិនស្ដាប់បង្គាប់អ្នកវត្តន្តិមិនប្រព្រឹត្តទៅវិស័យក្នុងអំណាចគេមកកាន់កណៈក៏រីនឹងបាយពោទៅថ្វីញាតការីញាតទាំងឡាយថែមកិរិយាមកវត្តសន្តិនិងប្រព្រឹត្តទៅវិស័យក្នុងអំណាចតើហង្សរីអញនោះស្វាហង្សកាន់វត្តសោហង្សអ្នកក្រោមមិនមិនធ្វើតាមវចនាំនៅពាក្យតបរបស់ឯងទេអហង្គរីអញបុរិសាមិនឹងបំពេញសមណបដិបត្តិទៅទីប្រណិប័តរបស់សមណៈណាហត្តបាទីរីដៃនឹងជើងទាំងឡាយយះសបុគ្គលសយះសអង្ក្រមនៃបុគ្គលណាជរាចិច្ចរេតាអ្នកក្រោមហន្តិជាវិវៈក្រោមគ្រាហើយព្រោះជរាមិនស្ដាប់បង្គាប់សោពុកលោរីពកលនោះវិហតន្តាមោមានកម្លាំងគឺជារាកំចាត់បងហើយចរិះសតិនិងប្រព្រឹត្តធម៌នៅធរកថាងដល់បការៈដែលមិនដឹកើតតាតមនីប្អូនអង្រីអង្គបពជិសាមីអេវៈនឹងបួសមិនខានសោមហាកាលោតាលោឬក្ដំទូឈ្មោះណាបាននោះតសចលកាលសកាលដែលក្ដំពីឈ្មោះចលកានោះវិបរន្តសអេវៈកំពុងត្រៃយមមែនពិតឬកំពុងត្រៃយមនៅឡើយកាន់ថ្វាទៅហើយសន្តិកម្មកាន់សំណាក់កថុនៃប្រសាទាយេចថ្វាសុំហើយបពជាងនៅបពជាលក្ខបពជុប្រសម្មតោមានបពជានិងឧបធម្មទាបានហើយវិសិទ្ធថ្វានៅហើយតន្តកេក្នុងសំណាក់អាចរិយបច្ឆេយានំនៃអាចារ្យឧបជាទាំងឡាយវត្តកានិអស្ចតាទាំងឡាយបញ្ចៈ5វត្ថវសោមានប្រសាននៅរួយហើយបវារេថ្វាបវារណាហើយឧបសង្កមថ្វាចូលទៅរកហើយសត្ថារងនៅប្រសាទដើមវន្តថ្វាថ្វាយនិគមហើយបច្ឆេទូសុហើយកន្តិលៈទរិនិតិថានិច្ណាកាន់ទៅបកិតព្រះអង្គបានចម្រើនទរិនិរុទ្ធិរៈទាំងឡាយកតិប៉ុន្មានថែមកិរិយាមកហន្តិមានសាសនៃក្នុងព្រះស្ថាននៅក្នុងនេះចត្ថារីប្រសិទ្ធណាព្រមត្រាស់ហើយកាន់ទៅទរិងឡាទរិនិភិក្ខុអតិថានិច្ណាភិក្ខុមនីភិក្ខុទរិនិរីទរៈទាំងឡាយទ្វេអេវៈពីមែនពិតឬពីគុណយ៉ាងណាអតិគឺកាន់ទៅទរិងរីកាន់ទៅទរិងមួយវិបស្សនាតរងឬវិបស្សនាមួយតរៈមួយបើទេតែដូច្នេះអានឹងកណ្ដតរងគឺបើទេគឺអានឹងរីនេះឯថែមកហន្តិមានសាធនេក្នុងសាធនានោះមកនេះមហាបាឡោឬវធរៈបនិមហាបានឡើងមកតែពុកម្មសាបច្ឆេទុសុហើយណាកតមំកណលៈវិបស្សនាតរងតិថាដូចថាទៅបបិទ្ធអង្គដែលចម្រើនបណចុះកណតរងរីកណតរៈកតមំដូចម្ដេចវិបស្សនាតរងរីបស្សនាតរៈកតមំដូចម្ដេចប្រយោគអត្តកិរិយាហតាប្រយោគលង្កថាចត្ថាដូចប្រសាទាហត្រងត្រាស់ហើយអត្តណោបញ្ញានរូបទៅអ្នកឯកាំងវាធ្វើវាលៈបើកពរមកាំងទៀតតតតទី3ថាអ៊ីទាំងវិបស្សនាទរាំងមានអ្នកអ៊ីទេថាដូចនេះបានប្រែចាប់ថាអ៊ីទាំងទរាំងរីទរៈនេះផ្ទាល់ក្រមហ៊ុនអ៊ីទេនោះវាចំណន្តទេណាយកទេណាអ៊ីទេ
ដូច្នេះបីទេដូច្នេះគឺបីទេគឺរីណែតាមវិព័ន្ធណែចឹងទាំងរាងរីធុរៈនេះអ៊ីទេដូច្នេះអត្តនោបញ្ញានុរូបេនអេកង្ថានិកាយ៉ាងវាទ្វេនិកាយេយុវិដអន្តមុខទ្វេនិកាយេវាសកលានទៅទេតកំពុទ្ធវចនាវាសនៈយុវាសនៈដពុទ្ធមុខពុទ្ធវចនាអកញ្ញត្វាតសៈណែថែមពុទ្ធវចនាសៈធិរណង កតណង វិជ្ជណង ណែបើទេគឺអានឹងហើយទេដូចនេះគឺកិរិយាអកញ្ញត្វាណែរៀនយកនៅនិកាយមួយឬថានៅនិកាយទាំងឡាយពីរឬក៏នៅពុទ្ធវចនាគឺព្រះត្រៃបិដកទាំងមូលតាមសំគួរដល់ប្រាជ្ញារបស់ខ្លួនហើយត្រទ្រង់តំដែងបង្រៀននៅពិពុទ្ធវេជ្ជានោះកណ្ដាលនៃស្ពានទៅរាងនាមឈ្មោះថាស្ពានទៅរៈក្នុងរឿងនេះសំដែងឲ្យឃើញថាពិធីទាំងឡាយបួសក្នុងពុទ្ធសាសនាហើយត្រូវនៅក្នុងសំណាក់អាចារ្យអស់5វស្សាតាមតាមមិនបាននៅក្នុងសំណាក់ចាអូវិជា5វស្សាទេណាមិនតែដូចខ្លួនទេតែ5ទៅ5វស្សាឡើងទៅទៅអាចនៅម្នាក់ឯងបានហើយទៅរកនៅសាសនាមានតែ2ដូច្នេះការកសាងក៏ចលាវាអត់មានរកចូលក្នុងទៅរកតែ2យ៉ាងនេះទេទី1ត្រូវអីតែនៅទៅរកមិនវល់ត្រូវរៀនរៀនចេះហើយចាំទឹកធារណាននោះគឺតែចាំទឹកកុំឲ្យភ្លេចតែតែចាំហើយទៅមិនទៀនគឺកតណាំងសំដៅសំដៅនោះមិនចាំដៃយ៉ាងលើក្រែទេសូមឲ្យនៅក្នុងផ្លូវដូចជាព្រះចាំទឹកប្រពន្ធមេបីដានៅកណ្ដាលផ្លូវដែរណាគឺនិយាយបង្ខាញអំពីផ្លូវព្រះវចនៈនោះទៅកតណាំងនោះសំដៅនោះលើហើយវាកណ្ដាំងបង្រៀនណាដូច្នេះសូមព្រះអង្គដែលបានសិក្សារៀនចេះចាំហើយនៅតែកុំឲ្យមានមច្ឆរិយៈធម្មមច្ឆរិយៈនោះកណ្ដាំងធោះគឺសូមបង្រៀនជួយគេផងលោកខ្ញុំណាបង្រៀនបាន15សាហើយដូច្នេះសូមធ្វើការកម្មវិធីនេះឲ្យបានទៅលឿនទៅលឿនស្បកាយពុទ្ធសាសនាបានថែទៅជាកាយយើងវែងវែងឆ្ងាយតទៅរងសន្តិគមទឹកជំនន់កុំឲ្យចេះហើយទឹកទាំងអងឯងចឹងណាតើបីវិរិយសាសនាយើងបានទៅលំទលាយទៅអរគុណសូមគោរពលាហើយចាំមើលសាសនាទុរៈនោះតើយ៉ាងម៉េចទៀតនឹងមានតទៅក្នុងខ្សែហានខាងមុខសូមព្រះអង្គជួយបន្តវិញពីជាកណាហើយជាកណារៀននៅវត្តត្រៃលវិបាន4ខែចាប់តាំងពីខែវិច្ឆិកាឆ្នាំ2007រហូតមកដល់ខែមករា2005នេះខ្ញុំបាននឹងត្រឡប់ទៅបំពេញឧបាសនាទុរៈនៅខេត្តបន្ទាយព្រោះកូននៅក្នុងទីនោះមាន3អ្នកហើយគេសូមឲ្យខ្ញុំបានទៅនៅជាគឺដើម្បីបានធ្វើការគោរពបូជាតារៀងទៅដូច្នេះចាប់ពីឆ្នាំ2005នេះទៅក្នុងណានឹងសូមទៅនៅក្នុងបាត់ដំបងវិញតាមនៅទៅវិបស្សនាតរៈទៅទីតាមលក្ខធៀបដែលអាចធ្វើទៅបាន
ដូច្នេះខ្ញុំសង្ឃឹមថាទាំងទាំងស្នងរិស័យសមណៈក្មេងខ្ចីគឺជំនួសខ្ញុំកណាហើយចឹងសូមមេត្តាចេះហើយជួយផ្សព្វផ្សាយព្រះពុទ្ធសាសនាឲ្យបានថិតថេរយូរវែងតទៅមុខទៀតសូមអរគុណនៅក្នុងសង្ឃឹមទឹកជំនុំថាមុខជាព្រះអង្គគ្រូអង្គជួយផ្សព្វផ្សាយពុទ្ធសាសនានេះតាមចំណាក់សះដែលទីទៀតដែលមិនតាមបានចេះព្រះអង្គសម្ដែងថាសព្វទានណាំងធម្មទានណាំងជានេតិទានអ្វីមិនស្មើធ្វើអតិស្នាដូច្នេះសូមគោរពតាមពុទ្ធឲ្យបានតទៅនេះព្រោះខ្ញុំកណាឋិតនៅក្នុងអាយុ78វស្សាហើយដែលអ្នកមកជរាយហើយមិនយូរប៉ុន្មានគង់នឹងចៃឋានទៅប៉ុន្តែនំកាទុកនៅក្នុងវត្តព្រះវិហារមានខ្សែអានតែវិជាកប្រើខាងបាត់មកចាប់ប្រើនំគង់មកចាប់ឥឡូវនេះកំពុងតែខំត្រូវសត្វទាំងនេះតាមឫទ្ធិជាធម្មទានបន្តទៅមុខអស់កាលវែងយូរវែងតទៅសូមព្រះអង្គរួមចាំអ្នកវិទ្យាអ្នកនៅពេលក្រោយព្រោះអញមិនតាមចង់ហើយនឹងបង្ហើយកិច្ចការនេះនៅខេត្តបាត់ដំបងដូច្នេះព្រះអង្គត្រូវការរៀនសូត្រឬចម្លងខ្សែហាត់មាននៅក្នុងវត្តព្រះលវីព្រះវិជាកធម្មបត្តិហើយនឹងប្រែមង្គលទឹកស្នាមាត់ប្រទេសទស្សនាដៃសស្រីលែងកើតហើយអ្នកកានិញាដៃឥឡូវនេះញាតែសម្លេងទៀតអ្នកចង់ឲ្យខ្ញុំកថាបរិញ្ញាបត្រទៀតចឹងសូមលាឲ្យខ្ញុំបាទតើលើរផាតាមបល័យថាសន្តិសុខវត្តណាកណាសន្តតេណាកណាទិរតសសអន្តជាវេតតេប្រែតណាក៏ឲ្យទាំងសុរៀងរីទុរិនេះសន្តិសុខវត្តណាសន្តតេណាកណាទិរតសសអន្តជាវេជាយ៉ាងសត្វទេថាសតតេកិរិយាទេណាវិបស្សនាវត្ថិធ្វរហត្តកណាំងឥតិថារីកិរិយាតាំងទុកនៅកិរិយាអស់ទៅនឹងតូនទៅក្នុងអត្តភាពហើយចម្រើននៅវិបស្សនាដើមណាញនៃសេចក្តីព្យាយាមប្រព្រឹត្តទៅរឿយរឿយហើយកាន់យកនៅភាពនៃខ្លួនជាព្រះអរហន្តរបស់សុខោអ្នកមានការប្រព្រឹត្តសកិរិយាប្រព្រឹត្តស្រាជាប្រកបដោយព្រះអរហើយក្រោយពេកក្នុងទេណាសនាថ្ងៃទុតិយបាសនាទុរៈមាននេះក៏ប្រើបាសនាទុរៈមហាបាឡារីពធិរៈមានមហាបាអហពលហើយសន្តិអហង្លាមេកទេថាឯកបានដូចនេះបានទៅបបិត្រព្រះអង្គដែលចម្រើនអហង្រីខ្ញុំព្រះអង្គសត្វទីតោបុហើយមលកកាលេក្នុងកាលនៃខ្លួនចាស់អ្នកសិក្សានេះនឹងមិនអាចអូរេតង់ដើម្បីបំពេញកណិត្រាំនៅកណិត្រាបានទេប៉ុន្តែថាអហង្រីខ្ញុំព្រះអង្គអូរេតានេះនឹងបំពេញសាសនាទ្រាំនៅសាសនាទ្រាតំហេរីព្រះអង្គទេថាសូមចំណែងកម្មដ្ឋាននឹងនៅកម្មដ្ឋាននេះដល់ខ្ញុំព្រះអង្គពីយុគទាំងអស់នេះអតកតវិជ្ជាជ័យថាទេអហំអលកកាលេសតិតោបូរេកតត្រង្គរិតមតិទេសានិកកតវិជ្ជាបរិសានិកកតវិជ្ជាទេថាអកតវិជ្ជាដែរ
អថាគ្រានុសត្ថារីសត្វតាហៈកតេសិទ្ធងសំដែងហើយមកពីសេវតមានាមិនមែនទេគឺសាគមីចេតនៃតបកតេសិបតិញ្ញក្រាំងអានឹងគឺសេវតមានាប្រែថាតែតែសំដែងឬរបែងសំដែងតកតេសិនេះមកវិកថាទាននៃសច្ច័យបន្តានៃសច្ច័យចំពោះកថាទានជាអ្នកធានមិនដល់ឃើញទីក្រាក់កតតែយកាជាអ្នកទៅជាអ្នកឲ្យបានទេហើយចឹងក៏ធ្វើទេសម្ដែងហើយកម្មដ្ឋានហ្នឹងនៅកម្មដ្ឋានវាវៈតរាវរតាកាច់បញ្ចមៃចូលក្នុងឆាត់ថៃហើយចាត់តថៃតដល់ហើយអរហតដល់ព្រះអរហន្តអសមហាបាលកដល់ទេរមហាបាលនោះដល់មហាបាលោរីព្រះមហាបាលនោះបានទឹកថ្លាខ្វាំងគុំឲ្យតថារាំងឲ្យទៅស្ដាបរិយាសន្តមកពីបរិភពកតិបាទៀតឡើងជារេតចុយអាគមក្នុងសតិណាហើយអន្តវិច័យសេចក្ដីអោតែអន្តរទៅយេសន្តោកាស្វែងរកវិខោនៅវិខោទាំងឡាយអត្តនាភជាមិនោបានជាអត្តនារូបដល់ណៃប៉ុនភ្លុកគឺអត្តនាចូលត្រង់សហអ្នកទៅជាមួយនឹងខ្លួនឬទៅមួយលើដោយខ្លួនលទ្ធផលបានហើយសត្វតែវិខោនៅវិខោ60ផងទាំងឡាយទាំងឡាយទុកក្រោយប្រយោជន៍សម័តនិកបត្តិវាចេញទៅហើយទៅទាំងមួយលើទៅហេវិខោហេដល់វិខោទាំងឡាយនោះកាន់ផ្វាទៅហើយវិស្វៈយោជាអ្នកតតាអ្នកទាំងកំថាកាន់ទៅអស់ទៅដល់អស់100ទៅយោណាណាអស់ផ្លូវមានត្រូវនៃយោនតិជាប្រមាណបច្ច័បដល់ហើយបច្ច័ណតិមាំងនៅបច្ច័ណក្រៀមបានតាំងធំឯកាំងមួយស្រុកចាបរិបារោប្រតិទិនមួយលើដោយបរិបារតាវិទេចូលទៅហើយតដ្ឋបច្ច័ណក្រៀមនេះក្នុងបច្ច័ណក្រៀមនោះបណ្ឌិតដើម្បីបណ្ឌបានមនុស្សការីមនុស្សទាំងឡាយដែលណៃជាឬទៅទៅវត្តកម្មបំណេតកោតិស្វយៈឃើញហើយនៅពិភពទាំងឡាយដែលដល់ព្រមហើយដោយវត្តលៀនឬបរិបូរហើយដោយវត្តលៀនបើថានិចិត្តតាមានចិត្តជ្រះថ្លាហើយបញ្ញាទេវវាតបពមយៈតាមានន័យវិច័យអញ្ញាំងគ្នានឹងគ្នាក្រៅហើយអាសនានេះនៅអាសនៈទាំងឡាយនិស្ស័យជាទេថ្វាយយ៉ាងពិគ្រោះទាំងឡាយឲ្យគង់ហើយបរិវេកត្តវាអង្គាហើយឬបំរើហើយអាហារេណដែលអាហារបណៃពេលនេះដល់ថ្លៃថ្លាបិច្ចត្តវាទូហើយសន្តិកុហង្ហយាចេចន្តិឧបិកាដូចនេះតែមានបតេទៅថែទីណាគឺថែយៈចំណីមួយថែទីមួយទៀតយងយៈចំណេមានកើតទិយថាផតកថានឹងឧបតកាចេតាដូចនេះតែមកគឺណាណាវិខោហេគឺវិខោទាំងឡាយវត្តេពលហើយបណិកមនុស្សវាពេលនេះប្រែរីងបាននេះព្រមនឹងចាយលើនោះជាប្រធានហើយយើងជាមនុស្សបណ្ឌិតញាត់ថ្វាដឹងហើយវាសាវាចាំងលតកន្តាចេតាដូចនេះអហង្គពលហើយសន្តេទិយឡាកាន់ហើយយ៉ាងនេះទេថាដូចនេះនៅក្នុងកម្មតថាសន្តិនេះជាសន្តិក្តីអាសោក្តីជាលក្ខណៈនិបាតមិនមានវិក្ខណៈឬខ្វះទេដូច្នេះប្រែតំគួរដល់សេចក្តីឥឡូវមនុស្សនិយាយពីគោលត្រង់ហ្នឹងទៅប្រែថា
ផានទេវពិលោកដល់ចតានទាំងឡាយអាយារីលោកចាស់ទាំងឡាយកិច្ចឆន្ទេនិមន្តទៅក៏ហៅថានៅទីណាណាឧបាសកការបានវិកាត់គាត់ទៅឧបាសកការពីព្រោះឧបាសមនុស្សទាំងអស់ច្រើនអ្នកតែច្រើនអ្នកត្រូវថាឧបាសកការណាអញ្ញាទៀតតែយល់តាមចិត្តមនុស្សមកត្រង់មិនមែនគាត់ទៅត្រង់ណាមានត្រីផងតែអញ្ចឹងប្រែទៅជាឯកទេសកណាតបសោមួយខាងដើមហៅពុកទេវទេសាប្រែថាបាសកាមនីលបាសកនិងបាសិកាទាំងឡាយថែមមកម្យ៉ាងរាថាទាំងឡាយចិត្តឆាតិឬកិលេសណាចិត្តឆាណែទៅយថាថាសកតំឋានណាកាន់ទីគួរតាំងទៅក្តីសបាយហើយមនុស្សជាបណ្ឌិតចង់ថាអត្តន្តារីលោកដល់ចរានទាំងឡាយប្រយេសន្តិកំពុងស្វែងរកទៅណាឆ្នាំនៅទីណាឆ្នាំបាសាវាចាំងជាទីគង់ចាំរបស់ណាប្រយេសន្តិទីរស័យឯងណាទៅយងមុខឯងប្រិពពកទីតាទៀតយាគុំឯអន្តិវតមនាហើយមនុស្សទាំងអស់ហ្នឹងក៏ពោលបណ្ឌិតមនុស្សហ្នឹងក៏ពោលថាឋានទេបោកិនលោកដល់ចតានទាំងឡាយតាចេតសម្បាអាយារីនោះចាស់ទាំងឡាយយៈស្បៃចំក៏មិននៅជាឋានទេក្នុងទីនេះទេមានទាំងអសិជុំនៃខែ3ពីណាងនេះអ្នកយ៉ាងរីខ្ញុំកណាទាំងឡាយអតតថាយៈទីរិច័យឯងតបពោបានថាធៀបឡើងយតថាយថាឲ្យចុះស្វាផ្លាស់ជាយៈតាំងនៅទុកហើយករណីទុកក្នុងករណីទាំងឡាយកាន់ហើយយ៉ាមៈក៏មិនកាន់យកកិលានេះទៅតើទាំងឡាយអតិចំណៃខាងទេវិកោរីវិកោទាំងឡាយនោះអតិវាទេសំអពីអតិពពវត្តរកតាទាំងនៃរចៃនៃសាគមអង្គចិត្តណៃប្រកញ្ញាពីនិមន្តឲ្យនៅសង្កត់ហើយបានទៅទៅថាទិវាទេសំទទួលនិមន្តហើយអ្នកយ៉ាងឡាក់ករសាមៈទេថាដូចនេះអ្នកយ៉ាងរីយើងទាំងឡាយនេះបានជាអត្រៃហើយកលានេះនៅត្រកូលទាំងឡាយបាននេះនេះតែសាមៈនៅធ្វើហើយនេះករណងនៅកិរិយារលាស់ចេញជាភពរអីលាស់ខ្លួនទាំងតែខ្លួនមកបាននៅកិរិយារលាស់ខ្លួនចេញជាភពមនុស្សថាដែលមនុស្សទាំងឡាយគេថាកាន់យកឲ្យបដិញ្ញាណនៅទីដាយាទេសាំងវិធូននឹងរបស់វិធូនទាំងឡាយទៅបដិជាតិកិត្តិបាទំនុកមកក្រងហើយវិហិរង្គនៅវត្តហើយតាមតាទីថ្លាស់ទាំងពពកបតិធិធនៃបច្ច័យហើយថាបច្ច័យទៀតបើប្រែហើយជាកាត់ថាតាមតាទីថ្លាស់តតែហើយត្រាកថានៃទីឋានណានេះនៅទីជាទីនៅក្នុងវិលយុគនិងទីជាទីនៅក្នុងវិលថ្ងៃទាំងឡាយអត្យង្គបានប្រទានហើយតែទៅទីខោរិទ្ធទាំងឡាយនោះបវិសន្តិបែងចូលទៅជាមន្តកាន់ត្រកតាំងអេយៈនោះឯងបណ្ឌយៈដើម្បីតណ្ណបាទនៃប្រធានអង្ការយមមិនដាច់អថាគ្រានោះវិជូរិទ្ធឯកមលៈអពតង្កបត្តាចូលទៅរកហើយនៃភិក្ខុនៅភិក្ខុទាំងឡាយនោះតវារិទេតែថាបវរណាហើយក៏បានមកតពុពវត្តវិរៈមានន័យទីចៃទៅបវារិហើយសាគមយេតនៃរសៈនេះ
បើចុះក្នុងនេះចឹងអាចថាឯកតក៏បានថាញ៉ាំងស្ងឲ្យត្រេកអរទូទៅហើយណាតាំងពីឋានទេប្រហ៊ុនណាងលៈលោកកេសាមិទេថាដូច្នេះឋានទេបើពិតលោកដល់ចម្ងានទាំងឡាយអថាទុកាំងទេមានអ្នកក៏ឈ្មោះថារីវិក្តីមិនសបាយហើយទេតែមានចហ៊ុនណាងវតនឋាននេះក្នុងទីជាទីនៅនៃពិភពទាំងឡាយច្រើនអស់បានមកអថាសកេមានការទេតមិនសបាយនោះបានណេក៏ឡើងហើយຕ້ອງເຮີດີ້ລູກຕ່າງຫຼາຍກະໄທຍາທະກໍໃບປາບໃນຫັງດອກຍົງກະນາຫັງໄດ້ຂ້ອຍມະນາກະເສສາມິໃນເພີທີ່ຈັ່ງໄດ້ທີ່ຍາໃນຖານໄພຣາດີປະເທຣະອາມັນຕິຕາຫາຫມົກໃຫ້ຕິດໂຄໃນສິຄົກຕ່າງຫຼາຍໃນນຸວາໂຕກະນາການທີ່ທີ່ເຕຂະໜອງຊງາຍໃນທີ່ໄປໄທຊິທີ່ສົງອອງໂຈໂຕຈິດກັນລະໃດຄຽງបច្ចេកទួហើយអវសានឡាគឺជាមាននិស្សាកតកថាទេដូច្នេះអវសានហ្នឹងប្រែពិខុច្រើនអង្គទៅតែណៃថាបាទមនីលលោកដែលមានអាយុទាំងឡាយហើយទីជំនាញនេះថាឡើងហើយតែតំហេរិលោកទាំងឡាយរិយាតិថេហេកាច់កតយាទៅជាទុរិយាថាញ៉ាំងញ៉ាងអរិយាបត់ទាំងឡាយកតីទេប៉ុន្មានវិទិមានមេតថានឹងឲ្យប្រព្រឹត្តកំណងទៅទេមានសង្ឃអបជុំនៃខែ3ឆ្នាំនេះតិចខោរិទ្ធិខោទាំងឡាយហាងសូពោហើយចាក់តោឲ្យផាន់ទេទេតានេះណាស់ផាន់ទេប្រែបបពិតលោកដែរចម្រើនថាទាំងឡាយបាននេះក៏អត់បានទេសូវិខោនិយាយជាមួយទេរៈទេរៈបានអស់តែមួយតែផាន់ទេបបពិតប្រធារបានចម្រើនតែតាមជាមុនមកថាអ្នកយ៉ាងឫខ្ញុំកណាទាំងឡាយអរិយាប្រតិហេញ៉ាងអរិយាបត់ទាំងឡាយចិត្តោហេ4គឺទេលៀននេះនេះថាវាមិនមានអីបើយ៉ាងតែមេសាអ្នកនឹងឲ្យប្រព្រឹត្តកន្លងទៅថែមឲ្យផងមកទៅទេលៀនចាំងអស់ក្រៃមាសបានទីខាងនេះឯថៃរោរីសភិរៈអហៈពោហើយណាកੰបលេតាំងអវសោលៈលោតោអបមត្តាហោថាវសោចេតាដូច្នេះណាប្រែអវសោមានទុក្ខមានយុគទាំងឡាយពោវិខុត្រាណោបណចោអេតាំងថែចេតិតែចតោហេកិរិយាបទេហេវិទិមានអ្នកណាឫរីកិរិយាញ៉ាំងអរិយាបត់ទាំងឡាយ4នេះហើយប្រព្រឹត្តកណ្ដងទៅនេះសម្បានទៅរីកិរិយាញ៉ាំងអរិយាបត់ទាំងឡាយ4ហើយប្រព្រឹត្តកណ្ដងទៅនេះបដិរូបតាំងថែមហោទៅទីវិទិទេសតានថាបដិរូបតាំងហោទៅជាកាដល់សង្គួកង្ហៃឬអ្នកនុចុះប្រែតែមកតំហេហេគឺលោកទាំងឡាយអបមត្តេហេអវិជ្ជាទាំងក៏បីជាអ្នកមិនប្រមាថនិយោគណាប្រយោគឯណាអត់ប្រធានអ្នកនោះអបមត្តេហេវិជ្ជាទាំងថែមទៅតំហេហេអានេះវិជ្ជាកត្តាបន្តែជាភាវិជ្ជាហេមែនទឹកម្យ៉ាងរីជាងទាំងឡាយជាហេតុបាកកម្មយកក៏បានកម្មយកហើយកម្មឋានហ្នឹងនៅកម្មឋានបានកម្មពីសំណាក់ពុទ្ធៈនៃពុទ្ធរមៀនអ្នកតា
កាធរមាននៅឬកំពុងធរមាននៅអាកតាមកហើយនឹងបទយោអាយុនៃអកន្តវិជ្ជាអច្ឆនាមកធម្មតាពុទ្ធិរីពុទ្ធិណាទៀតមួយទៀតបុគ្គលិនថែមកគឺបុគ្គលកថេនយេនពូដាអ្នកតកាមិនអាយអារាធិតង់ដើមវិញយ៉ាងព្រះអង្គហើយប្រោសប្រាសបានទេចំណុចយុគនេះអ្នកសក្ការត្រូវជាថាបើកាលណាកិរិយាជាសក្ការចឹងគេហៅកិរិយាបាត់តែសក្ការមកទីសក្ការធិតនយៈបច្ច័យលោកណសុទ្ធិយៈជាផ្លាស់ជាកមួយទៀតទៅសក្ការចុះអាករណ៍មកសក្ការជាធិយៈកិរិយាអត់ប្រែព្រោះផ្លាស់ប្ដូរទៅបីសភាពអីក៏ដោយក៏ហូបដែរណាចុះបាននិយាយតែទីគឺដើមមានប្រធានហៅថាកម្មវិជ្ជាបើអត់ប្រធានជាធានវិជ្ជាឥឡូវនេះណាពុទ្ធិចាមានអ្នកហ្នឹងមានសុទ្ធិជាធានណាឈ្មោះថាកម្មវិជ្ជាណាហើយកល្យាណៃជាទិវិអ្នកហេតេរាទិកាទីហ្នឹងមកប្រយោគទៀតហេមែនពិតអីទេថាពុទ្ធិរីពពុទ្ធទាំងឡាយនោះអកលិអ្នកថែមកគឺបុគ្គលកល្យាណជាដូចឯអ្នកមានជាត្រៃល្អរាទិកាទីក៏បានយ៉ាងព្រះអង្គឲ្យប្រោសប្រាសបានចាក់មានអ្នកធម្មតាកាយយារីបាយទាំងឡាយចាត់ការោ4ចកតិហបតិសាហន្តិជាបាយប្រកបផ្សារដែលចេះរបស់ខ្លួនសមត្ថៈនៃបុគ្គលប្រមាថហើយអាវសំដែលលោកយ៉ាងយុទ្ធទាំងឡាយតំអីរិលោកទាំងឡាយអបមត្តាហោថាចូលជាអ្នកមិនប្រមាទណាភិក្ខុរិខុទាំងឡាយបញ្ឆេងលោកទួហើយតំអីបណៈបន្តេទេដូច្នេះបន្តេបកតិរសសន្តានបណៈចូលតំអីរិលោកថែមកឥរិយាបថេហិញ្ញាឥរិយាបថទាំងឡាយកតិហិប៉ុន្មានថែមទៀតពីទេមានមេត្តានឹងឲ្យប្រតិបត្តិកណ្ដាលទៅហើយថេរយវិធេរអហពលហើយអហង្កៃហិលៈអសោចិត្តថាដូចនេះណាតាហង្កដូចខ្ញុំឥរិយាបថេហិញ្ញាឥរិយាបថទាំងឡាយចៃហិ3គឺជាមានមេត្តានេះនឹងឲ្យប្រតិបត្តិកណ្ដាលទៅអាវតោមានលោកតាយុទ្ធទាំងឡាយអានិចំដែលការរិះតាមនេះមិនមិនលាបាត់ខំនៅក្នុងហើយភិក្ខុរិខុទាំងឡាយអង្គទុពលហើយក៏ទុកតាមទេបមតាហោថាចេតនាណាស់ខំទេបោសិទ្ធិទេរតាចម្រើនតាទុរិប្រតិហើយយកកណ្ដឹងហើយយកមើលអាកលិងកថាហើយហោថានៅត្រូវបានស្ទៀនថាម៉េចតែតំហេរីលោកតែទាំងឡាយបន្តែងនិយាយមួយទេរៈដោយគោរពមិនបាច់ថាទាំងឡាយក៏បានតែតំមេរិលោកអបមត្តាហោថាចូលជាអ្នកមិនប្រមាទទេរៈសកតាមដែលទេរៈអនោកមន្តាតាតាមមិនជាចុះមកពីអ្នកដែលហៅអោនរយៈឬអោនដែលចុះចុះក្រោមកម្មជាតិដែលជាអន្តវិច័យហើយក៏ដាក់មកពីអីណាចាក់ទៅថៃថៃថៃព្រោះការមិនមានចំណិតទាំងកម្មកិរិយាទាំងលក់ហើយយកអីយ៉ាងណាយុណតរៈតតមេមេទេមេកាខែជាដងអតិតកម្មទេមកជាទេពុពុតកម្មទៀតតបច្ច័យតែក្នុងជាអីទៅជាអតិតកម្មទេកំឡងទៅហើយ
ថាតែឈ្មោះវិយោគឯទៀតតែវិយោគលក្ខណៈអតិរោគោរីរោគក្នុងឆ្នៃបច្ចិកាឡាហើយបបាយជីមកពីពុបាតាដែលពុបពុបបបតិភិតយៈវិច័យវិចកណៃរបស់ជីវិយោគឯងកត្តវិកាអតោទិរិរិទោនៃទឹកឆ្នៃទាំងឡាយអក្រង្ទេតែងហូចេញអខីហេយ៉ាប្រមាណអំពីប្រមាណអំពីឆ្នៃទាំងឡាយឧបតតិរិយវិជ្ជៈបីដងវិរិទោនៃទឹកទាំងឡាយតែងកិរិយាមកថាអអុតបក្ខរតាតាហូចេញឆន្ទៈខៈដាក់តោអំពីអត់ភ្លុកសោធីរោរីសិទ្ធិរអងនោះកាត់ស្ថាធ្វើឲ្យសមណៈធម្មនោះតាមតថាសត្វរតង្គអស់រិត្រីទាំងមូលអវិជ្ជាថាចូលទៅឲ្យជាទាំងកាន់បន្ទុកនៃកិតិគង់នៅហើយរណុកយមនីក្នុងកាលជាទីរះឡើងនៃព្រះអរិយអតិថោរិទ្ធិភោទាំងឡាយកាន់ស្វាទៅឲ្យសន្និកម្មកាន់ប្រណៈភេរៈនៃវិធិរៈភិក្ខាចារមេលិយៈក្នុងវិជាជាទីត្រាច់ទៅដើម្បីចង្អានបិចអាហាំងសុពលឲ្យភិក្ខាចារមេលិយៈផន្តេសិក្ខាវិជ្ជាផន្តេមកពិតទេរៈដែលចម្រើនអាយ៉ាងនឹងកាត់បាត់ជាភិក្ខាចារមេលិយៈនឹងអាយ៉ាងតែយ៉ាងវេលីរីវិធាននេះភិក្ខាចារវេលីជាវេលីជាទីត្រាច់ទៅដើម្បីភិក្ខាចារបានទេរោរីសិទ្ធិរៈបត្វាពលហើយទេនហាវិសោកណថាបត្តិទេរៈទេថាឆ្នែជាហាវេស្វាញាវិខោឯកាន់យកហើយបត្តិទេរៈនៅបានទេរៈអត្តោរបស់ខ្លួននិកមិចចឹងទៅហើយថាអាវិសោមានលោកមានអាយុទាំងឡាយទេនហេបើទៅឆ្នោតសូមឲ្យរលោកទាំងឡាយចណថាចូលកាន់យកបត្តិទេរៈនៅបានទេរៈអិកោរិកោទាំងឡាយទីស្វាឃើញហើយអត្ថៃនៅផ្នែកទាំងឡាយតសតេរតៈបសេរអនុបក្រន្តិកំពុងហោចេញបច្ចន្តោទូហើយកੰងកិនៃតាំងផន្តេអតិដូច្នេះផន្តេបពុទ្ធេរតៈចម្រើនអេតាំងហើយមកការណានិហេតិកੰងដូចម្តេចឬអតិរូបជាតាំងក៏បានមកតែត្រូវតែបងទៅផ្លិចអេកੰងដូចម្តេចអាភេរោទេវធេរៈអហបុរហាអខៃមេលាវិចន្តិឧទិការិណាអាវតោមរិលោកមេអាយុទាំងឡាយអខៃរិទ្ធិយតារិយោទាំងឡាយវិចន្តិតែងចាក់ដោតអខៃនៅផ្នែកទាំងឡាយមេរបស់ខ្ញុំហើយបាទអខៃរិទ្ធិនៃទាំងឡាយវិចន្តិចាក់ដោតនិងចាក់ដោតឯងវិចន្តិយោចាក់ដោតផ្នែកណាមានថាខៃឡាយបទធានេគឺយតាវិយោគណាហាប់យោឯងកត្តវិកាភេរោរីវិធិអើកិច្ចគោរីវិកុសទាំងឡាយអហង្សោពោហើយមនុស្សផងទេលៈកថាយាមៈទេថានិតាធម្មទេបពុទ្ធទេរៈបានចម្រើនអ្នកនុចុះក្រៃអ្នកនុក៏ប្រែមុនពធានតែចុះក្រៃអ្នកយ៉ាងរីយើងទាំងឡាយគឺជាអ្នកបវារតាអមហាជាបុគ្គលគឺតែបវារណាហើយណែមេយ៉ាងនេះជើងទាំងឡាយអឺបាញ់បានទៀតបានកថាយាមៈក៏បីប្រាប់តសវិជ្ជតតតែនោះអឺថេរោទេវធេរៈអហពុហើយសាទិវិតោចិត្តាដូចណែអាវតំមានលោកមានអាយុទាំងឡាយការគ្រប់ឬប្រតិហើយ
តែសាទុនឹងអោសោទៅសាទុទៅតោឈ្មោះទៅទីអីចិត្តទៅវិញណាលោកអ៊ូអ៊ូនៅខាងណាតែខាងដើមតែចិត្តឈ្មោះរដរអេវិខោរីវិខោទាំងឡាយនោះកបៈយ៉ាងតុប្រាប់ហើយគឺចត្តៈដល់បែបកថាយ៉ាងតុកថាទៀតណយៈបច្ច័យអង្គឲ្យចប់ទៅណៃខ្លះជាអន្តោចប់នៅវិជ្ជាអីនោះកតញ្ញូកតោវិជូរិទេនោះវិចិត្រថ្លាឆ្លោហើយចំអិតដាំឆ្លោណែទៅឡើងនៅព្រៃទៅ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 ជូនទៅហើយទៅរោរិសុភិរៈអតញ្ញចន្តោកាមិនបន្តទៅឡើងនៅព្រៃមេតាយៈតាំងចំហនិសិនកោវៈជាអ្នកគឺមិនចិត្តអតញ្ញចិត្តថ្លាបន្តហើយតាវិសិទូលទៅហើយអង្គតោពីណាំងកាន់ខាងក្នុងនៃត្រង់នៅវិជូរិទេទីស្វាជួហើយក៏បានអហពោហើយឋានទេលវិជិតិទីដូចណាឋានទេបបិទ្ធទេរតចតាចរបានលីថាវាតោរិយោវិជិតិចតោអខ័យនៅផ្នែកទាំងឡាយអសៈអាយសៈនៃលោកម្ចាស់ថែមក៏បានកំរិទ្ធភេរោយភេរៈអហពោហើយអាមេបាវកៈទេសនិតាហើយមិនកាត់បរបាវកាទៀតណាពេតបានអ្នកអត្តតមនៈចក្កបតិបាតកៈអីចង្វាយណាបាតកៈមានបាតកអមេកតាតោវិជូរិទេតមហាពូហើយតន្តេលៈវោអាតតាំងអតិថាដូចណាតន្តេបពុទ្ធេរៈដោយចង្វាយទៅឡងរិព្រេនិយាគឺខ្ញុំកណាបច្ចុប្បន្នឆ្លោហើយអេសកម្មទូនទៅហើយអាចយកកណ្ដឹងមកបញ្ចុះយកបញ្ចុះអីទៅទៅតាមបិយកទៀតវាគុំតបច្ច័យវាកិរិយាកិតកហើយបានមកបញ្ចុះទៀតថែមប្រធានមួយទៀតអត់ទៅឡើងរីទៅគោគឺលោកម្ចាស់អាចតាំងបន្តហើយមានកាយៈតាមចំកំរិតថែមកំណាបញ្ចុះទាំងទីនេះឈ្មោះកម្មវិកកប្រុសទួកម្មឡើងប្រធានអើភេរោនេះភេរៈអហពោហើយអាមេឧបាសកៈមានឧបាសកៈនេះបុព្វេម្នាក់ឧបេតានដូច្នេះបាសកៈមនីបាសកៈអាមេចម្ការពោវិជូរិទេណែជាទីទួអញ្ចឹងដាក់បិច្ឆេបិច្ឆេទួឲ្យជានិតិទីតាំងឧបេតានដូច្នេះយកមកខ្វះទៅទៀតតែជានិក្នុងកាយឡើងនោះអភិរុគជាតាំងហើយអាចរោគជាតាំងរីរោគក្នុងដែរតែទីតាំងប្រកបដោយបដិជ័យណាពីយុគចឹងអពយុគអត្តកិរិយាហើយលង្កថាហេវេទេរោនេះទេរៈអហពោហើយរិទ្ធិទេវបាតកៈទេដូចតែបាតកៈមានបាតកហើយវិធានថាថេរោគជាតាំងរីរោគក្នុងដែររិទ្ធិទេទេវទេអេវេក្នុងទីទៀតបុកតែករលោកតាទីតែចាក់ដោតតែយ៉ាងដូចតែចាក់ដោតដដែលទៅវិជូរិទេចិនទេថាកិនខែមយាលៈអ្នកវូប្រកាន់ដោតអតិថាដូចណាបិភេទូឲ្យឋានទេលៈនៃបច្ចិត្វាទេថាដូចណាតែទេឡងរីប្រេងឯកវិរិយៈឯយៈបុព្វសមណៈសមថៈសមថៈអាចដែលអាចក្នុងកិរិយាចូលទៅរង
ងល់គ្រូដោយវីរៈតែម្ដងគុណអ្នកវាគឺអញតែតាំងនឹងជូនទៅហើយទៅយកនៅជួយអីបាទទៅតាំងតាក់ចាយកម្មវិកាសរោគោរីរោគអ្នកវូបឡាន់តោវូបសន្តោមកពីវិនិងឧបាទៅយកវូបតមៈគិតតបច្ច័យទៅកិរិយាបានអ្នកវូបសន្តោមិនចូលទៅស្ងប់ប្រមោហើយតាំងលោកោករណាប្រហែលវិញនោះណែនេះយកតាហើយបានគិតយ៉ាងហើយក៏ទួវិធេរៈថាសន្តិបពិតធេរៈបានចម្រើននៅត្រូវថែមទៅនៅអត្តធិយអាចតាំងត្រូវប្រែថាទៅឡាំងរីព្រៃវូគឺលោកម្ចាស់នេះស្័យចិត្តថាអាចតាំងគឺគួងផងបតកផងចឹងថាសមានកោស្វាបច្ច័យអត់ថាហើយហើយតសបច្ច័យទាំងអាចតាំងអាបពតសិច្ចៈទេតបដែរតែអាចតាំងបតកហើយអញ្ចឹងប្រែសមានកោទាំងស្វាអត់ថាហើយទេតែវោគឺលោកម្ចាស់នេះស្័យចិត្តថាបតាំងគួងបន្តហើយតែមកតាំងឬទីហុឬថានេះបច្ចិត្វាថែមកតាំងម្ដងទៀតបច្ចិត្វាកតាំងតាំងបន្តហើយហើយនឹងតាំងតាក់បច្ច័យទៅថ្វាអត់ថាហើយទេតែម្ដងទៀតថាទេបើសិទ្ធិរៈដល់ចម្ដានទៅឡើងរីពេញវោគឺលោកម្ចាស់នេះស្័យចិត្វាកតាំងគួងបន្តហើយតាំងឬទីហុឬថានេះបច្ចិត្វាកតាំងតាំងបន្តហើយហើយរោឌីភេរៈបណៃហោតិបានជាអ្នកមាននៅហើយបុណ្ណបុណ្ណពុជាមានលោកិសូម3ប្រការទុកជាប្រការថាសូម3គឺតើការទួរឿយរឿយអ្នកកើតទេមិនប្រាប់ហើយយើងហៅថាយកឯងទៅទេទាំងគឺវត្តមានណាទេមកពីណាណាបាត់ទៅទីណែខ្វាំងណែគឺវត្តមានណាទេគឺតាអាគមអ៊ីចេតនៃរបស់ទីតោវិជូរិសេនុចន្ទេខ្វាកន្ថាយិរាងកន្បានឡាអតោកេតានិវិទិថានដូចតែថែមួយទីមកបថ្វាបុរៈទេនៃសន្តេកេចថាវិទិថានដូចនេះវិស័យជាតវានលះបងហើយទេរាងដោយទេរៈកន្វាទៅហើយិរាងកន្វាអឡោកទេតោការកលេសនៅទេរៈសវតនឋានណនៅកន្លែងជាទីគង់នៅរបស់ទេរៈទីស្វាឃើញហើយចាំងកម្មណៈនៃកិតណដ្ឋានាងអិយៈនៅកន្លែងជាទីចងក្រមនិងកន្លែងជាទីគង់តែម្យ៉ាងអតិថាមឃើញហើយសយណដ្ឋានាងនៅកន្លែងជាទីតាំងបើឃើញទូហើយតាមទេលៈនៃឋានណៃហើយទីកម្មស្ដែងគិតពីលើថាអង្គនេះឯងកាន់ស្វាទៅហើយវិរានកាន់ព័ន្ធអឡោកេសាមីនឹងរមិលមើលទេរសៈបកណ្ណឋានណងនៅកន្លែងជាទីនៅនៃទេរៈហើយក៏ប្រាប់ទេរៈថាឋានទេបពុទ្ធលោកចាស់ដែលចកានឫថារីវៈបពុទ្ធទេរៈដែលចកានទេហេបដូចនោះកិច្ចថាឡើងបាត់ទេណាយតែតំហើយលោកចាស់គឺចកានទៅវិញចុះហើយក៏ទៅចាត់កិច្ចថានឹងថាតាំងយ៉ាងណាយុថាវត្តមានណាបាញ់ចៃហើយក៏មិនឃើញកន្លែងស្ាំងឃើញតែកន្លែងជាក្រោមកន្លែងគុយទៅទួថាផាន់ទេបោកទេរៈបាញ់ចម្រើនហើយទៀតមកទៅឡាក់ដុំហើយលោកចាស់គេចាប់ទៅនឹងមនុស្សចាស់
នៅដងចឹងគេនិយាយថានឹងថាបញ្ញមៃថាវត្តមានណាបញ្ញមៃហើយក៏មិនឃើញកន្លែងស្បាំងឃើញតែកន្លែងជាត្រង់កន្លែងអង្គុយទទួលថាផងទេបោះគាត់ជារបស់ចម្រើនហើយទៀតមកទៅឡើងគ្រីទេវក